បងប្អូននេះសកម្មភាពចាប់ជ្រូកយកឲ្យភ្ញៀវទៅទាំងយប់ល្ងាចនេះម៉ោង6អស់ម៉ោង7ទៅហើយនេះ OK ចាប់ជ្រូកចាមើលចាប់ជ្រូកដាក់ឡានចាបងប្អូនល្ងាចនេះចាប់ជ្រូកយកឲ្យភ្ញៀវណាដោយសារតែភ្ញៀវនេះរៀងចិត្តដែរទេមិនសូវជាឆ្ងាយអីម៉ានទេទៅល្ងាចយប់អីចឹងណាអាសកម្មភាពចាប់ជ្រូកនេះតែ2នាក់ទេតែធ្ងន់សាហាវបងប្អូនជ្រូកនេះធំធំណាខាងខ្ញុំដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាចាជ្រូកតលតែចាស់ខែចាស់ថ្ងៃទលាក់ត្រង់ចា10ថ្ងៃជាងទៅ20ថ្ងៃជាងมันលក់ចេញខាងខ្ញុំគឺអញ្ចឹងអត់មានទិញកូនជ្រូកខ្ចីខ្ចីណាបែកពីមេ20ថ្ងៃអីយកទៅលក់ឲ្យភ្ញៀវអត់ទេណាបងប្អូនចាហើយវីដេអូនេះក៏ផ្ដាំដល់អ្នកលក់ជ្រូកមួយចំនួនចាមួយចំនួននេះណាបងប្អូនអត់មាននិយាយរឿងអ្នកគេរកស៊ីដោយទំនុកចិត្តរកស៊ីដោយភាពស្មោះត្រង់អត់មាននិយាយទេនិយាយបងប្អូនខ្លះមួយចំនួនណាចាព្រោះអីបងប្អូនយើងអ្នកឆ្នាំជ្រូកខ្ញុំអ្នកខ្លះគាត់ chat មកថាបងអើយខ្ញុំទិញកូនជ្រូកគេតែ20ថ្ងៃគេឲ្យចាប់បបែកពីមេឡើងខ្ចីអត់ទាន់ចេះស៊ីចំណីស៊ីអីចឹងណាហើយអ្នកខ្លះយកមកលក់ឲ្យគ្នាយកមកដល់ដាក់ទៅដោះគោដាក់អីមុំតាំងរស់កក្លែកកក្លាក់អូយខ្ញុំចង់និយាយថាអញ្ចេះកុំលក់ជ្រូកអញ្ចឹងឲ្យភ្ញៀវបងប្អូនចាបើសិនជាយើងជាមនុស្សរកស៊ីស្មោះត្រង់វិញណាมันខ្វះទេអតិថិជនមិនបាច់បខំទេមិនបាច់ធ្វើអីក៏ដោយដោយទន់ហន់ទន់ហន់អាជ្រូកយើងមិនថាវាខ្ចីខែខ្ចីថ្ងៃយើងចាប់ឲ្យភ្ញៀវអញ្ចឹងទាំងគេចិត្តខ្ញុំបងប្អូនអើយមិនសប្បាយចិត្តទេបើចិត្តខ្ញុំវិញទល់លក់ជ្រូកចេញទៅទល់តែគីឡូនឹងស្អាតស្អាតក្លែកខ្លាក់ញីញ័រអត់យកឲ្យភ្ញៀវទេចាខ្មាស់គេយើងរកស៊ីដោយទំនុកចិត្តភាពស្មោះត្រង់ហ៎បងប្អូនអញ្ចឹងมันខ្វះភ្ញៀវទេដាក់លក់ដឹងតែទៅហើយអត់នៅទេអញ្ចឹងគាត់ថាវីដេអូនេះផ្ដាំទៅអ្នកលក់មួយចំនួនទេមិននិយាយ viral ទេណាចាអ្នកខ្លះក៏គេល្អមែនចិត្តដូចតែខ្ញុំដែរទេដាក់ជ្រូកឲ្យភ្ញៀវល្អល្អពេញចិត្តក្លែកខ្លាក់មើលទៅអត់ស៊ីបាយអន់បាយអន់ទឹកអីអត់ដាក់ឲ្យទេណាចិត្តខ្ញុំគឺអញ្ចឹងចាបងប្អូនគាត់ chat មកបងអើយខ្ញុំទិញគេមកដល់ផ្ទះងាប់អស់លីងរាក់ដាក់ពីត្រង់គេមកមើលទៅរៀងគ្រាន់បើតែ2 3ថ្ងៃចាប់ផ្ដើមហើយលេងឃ្លានបាយឃ្លានទឹកសញេសញោអីងាប់អស់លីងអញ្ចឹងអាហ្នឹងខ្ញុំអត់ចង់បានអញ្ចឹងទេផ្ដាំបងប្អូនទាំងអស់គ្នារកស៊ីដោយស្មោះត្រង់ទាំងអស់គ្នាទៅលុយគេលុយយើងពិបាករណាមិនស្រួលទេមុំរកបាន1លាន1លានលុយខ្មែរណាយីបងប្អូនណាយចាក្តៅលឹកខ្ជីងុំមិនធម្មតាទេអញ្ចឹងបានថាមុននឹងយើងលក់អីទៅយើង ថ្លឹងថ្លែងចិត្តគេចិត្តយើងហើយជាពិសេសភាពស្មោះត្រង់ទំនួលខុសត្រូវនឹងហ្មងទោះមានអានឹងឲ្យបងប្អូនមិនភ័យទេទោះបីទៅដល់ទីណាក៏យើងអត់ចេះបាត់ដែរអត់ចេះលិចដែរនៅតែគេរកយើងនៅកលិតណាក៏គេរកយើងដែរណា OK វីដេអូនេះមានតែប៉ុណ្្នឹងទេសកម្មភាពចាប់ជ្រូកជូនភ្ញៀវចាចាំទទួលផងភ្ញៀវណប់ណប់ចាអរគុណហេងហេង។